ក្រសួងបរិស្ថាននិងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដើម្បីស្ថាបនាផ្លូវលំអណ្ដូងទឹកស្អាតទៅតាមទីជនបទថែរក្សាព្រៃឈើនិងបរិស្ថានការពារសិទ្ធិនិងលើកដំកើងដល់តម្លៃរបស់ស្ត្រីខ្មែរបង្កើតច្បាប់វិនិយោគដែលមានលក្ខណៈអនុគ្រោះទាក់ទាញវិនិយោគិនឲ្យចូលមកបណ្ដាក់ទុនរកស៊ីបង្កើនការងារជូនប្រជារាស្ត្រខ្មែរជាដើម ការអប់រំការធ្វើអាហាររូបករណ៍នៃកម្មវិស័យអប់រំជាតិក៏បានយកចិត្តទុកដាក់យ៉ាងខ្លាំងលើការបំបត្តិអនក្ខរភាពសម្តេចក្រមព្រះនាយករដ្ឋមន្ត្រីទី1ព្រះអង្គបានផ្តួចផ្តើមឲ្យមានការសាងសង់សាលារៀនទាំងទីក្រុងរហូតដល់ជនបទបានបណ្តុះបណ្តាលគ្រូបង្រៀនគ្រប់កម្រិតសិក្សាកែលម្អកម្មវិធីអប់រំទៅតាមការរីកចម្រើនរបស់ពិភពលោក សិស្សានុសិស្សខ្មែរគ្រប់គ្រប់រូបមានសិទ្ធិអាចសិក្សាភាសាដទៃទៀតក្រៅពីភាសាជាតិរបស់ខ្លួនដោយមិនចាំបាច់មានការដាក់កំហិតអំពីសង្គម bà chứ người ta đôi trong ban cho việc mấy người ta dừng hay ta không ăn cơm những bạn ấy ta hay giờ tới việc bài giờ mấy đừng có người ta dừng làm tới ai miền ngọt ấy người ta lại nắm những năm ta lấy bọt cù lên rồi hỏi mua cho vô con chứ nơi không bán mình đạp mà đào tới hay cho cạp ấy nữa